អឺអំបាញ់មិញដាក់ហើយឡើយតអឺលើខ្ញុំឆ្លើយនឹងសំណួរយើងពីបីម៉ាត់អឺវិនិយោគខ្លួនវិញយកខ្លួននិយាយឲ្យស្រួលស្ដាប់គឺរៀននិយាយឲ្យខ្លីគឺរៀនបើអត់រៀនការរៀនហ្នឹងគឺវិញយកខ្លួនហើយបានវិញយកខ្លួនហើយមើលធ្លុះទៅបានយើងទៅវិញយកទុននិយាយឲ្យខ្លីអញ្ចឹងហើយដោយសាររឿងហ្នឹងវាធំយើងខ្ញុំអត់ទាន់សូវចង់ឆ្លើយប្រមាណនេះខ្ញុំពីព្រោះការបំរៀនៀបជាប្រព័ន្ធដើម្បីបដៅខួរក្បាលពីចំណុចមួយទៅចំណុចមួយទៅចំណុចមួយអញ្ចឹងតែខ្ញុំឆ្លើយជាកាត់ខ្លីគឺរៀនហ្នឹងគឺវិនិយោគខ្លួនដើម្បីចោលុយចោដុំមាសចោឲ្យពេញខ្លួនដើម្បីឆេនខ្លួនយើងប្រែកាយប្រែរូបដូរសារជាតិយើងទាំងសងហើយយើងមើលឃើញពិភពលោកមួយផ្សេងទៅវិញទៀតកាលដែលយើងមិនតន់ដូរយើងមើលឃើញពិភពលោកមួយផ្សេងដល់ពេលយើងដូរហើយយើងមើលឃើញពិភពលោកមួយផ្សេងកាលណាយើងមិនតន់រៀននេះយើងមើលឃើញអចលនៈទ្រព្យផ្សេងដល់យើងរៀនហើយយើងមើលឃើញអចលនៈទ្រព្យផ្សេងមួយទៀតកាលណាយើងមិនតន់រៀនយើងមើលឃើញលុយផ្សេងកាលណាយើងរៀនហើយមើលឃើញលុយផ្សេងមួយទៀតកាលណាយើងមិនតន់រៀនយើងមើលឃើញពិភពទាំងមូលភ្នំពេញទាំងមូលកម្ពុជាទាំងមូលផ្សេងយើងរៀនហើយមើលឃើញផ្សេងមួយទៀតអញ្ចឹងយើងត្រូវឆេនខ្លួនសិនបានមើលស្អីឃើញអញ្ចឹងខ្ញុំឆ្លើយដល់ខ្លីអញ្ចឹងស្មៃខ្ញុំឈប់សុស្ដីវុទ្ធារៀនសុស្ដីបាទអញ្ចឹងខ្ញុំសម្រាយសិនសម្រាយខ្ញុំឲ្យយើងស្រួលយល់សិនស្ដាប់រ៉ូបឺតនិយាយសិនអញ្ចឹងការផ្លាស់ប្ដូរខ្លួនពី employee ទៅនិយោជកនេះសាក្រិននិយោជកគឺអ្នកធ្វើការឲ្យគេទៅជាសាក្រិនគឺទៅជាអ្នកធ្វើ business ឬថាការបកថាចឹងហើយអន្តរការដូរវាមានចន្លោះអន្តរការវាទៅចន្លោះមួយដើម្បីដូរវាមិនទៅដល់ដូរផាច់ដូរចេញហ្មងទេវាត្រូវឆ្លងដំណាក់កាលមួយហើយដែលគេធៀបដូចមេម៉ៅដូរពីដង្កូវទៅមេម៉ៅចឹងណាអាខាងកៅនេះវុទ្ធារាអគុណឥឡូវរ៉ូបឺតគាត់និយាយពីខ្លួនគាត់គាត់ថាខ្ញុំដឹងថាខ្ញុំកើតមកមិនមានជាសាក្រិនតាមធម្មជាតិទេខ្ញុំត្រូវទទួលការបណ្ដុះបណ្ដាលសុំណាតសុស្ដីអញ្ចឹងរ៉ូបឺតខ្លាយទៅជាសាក្រិនហើយពីសັດសុស្ដីរ៉ូបឺតដែលជាវីរៈបុរសនៅក្នុងចិត្តយើងក៏គ្នានឹងទៅជាសាក្រិនហើយប៉ុន្តែគាត់ថាគាត់កើតមកវាមានសាក្រិនតាមធម្មជាតិទេគឺកើតមកដោយคล้ายទៅជាសាក្រិននឹងគឺដោយសារទទួលការបណ្ដុះបណ្ដាលគាត់ចង់ថាចឹងហើយចង់ថាយើងទាំងអស់គ្នាក៏ចឹងដែរចង់ថាចឹងហើយគាត់ថាពុកមានរបស់គាត់បណ្ដុះបណ្ដាលគាត់ឆ្លងកាត់ពី employee ទៅរកជាយថាហេតុទៅរកជាសាក្រិនមានន័យថាពុកមានគាត់ពង្រៀនគាត់ពង្រៀនបដូរខ្លួនពី employee ទៅជាសាក្រិនពូ Robert
ដំបូងធ្វើការឲ្យគេទេអឺតាមខ្ញុំចាំធ្វើការ3ក្រុមហ៊ុនណោះអឺក្រុមហ៊ុនទី1គឺក្រុមហ៊ុនអគុណធំសាយតាមខ្ញុំចាំពីជប៉ុនពីធំសាយអញ្ចឹងរូបឺតធ្វើការឲ្យគេ3ក្រុមហ៊ុនអញ្ចឹងជា employee 3ក្រុមហ៊ុនជំរាបសួរសំណាងឡាអឺហើយគឺក្រុមហ៊ុនក៏ធ្វើជាអ្នកបើកកប៉ាល់ឲ្យក្រុមហ៊ុនប្រេងធំមួយហើយខ្ញុំមិនចាំឈ្មោះក្រុមហ៊ុននេះសួស្តីធានាសួស្តីរ៉េជាងចឹងក៏ធ្វើជានិយោជិកអ្នកធ្វើការឲ្យគេឲ្យក្រុមហ៊ុនប្រេងនៅបើកកប៉ាល់ប្រេងនៅក្នុងសមុទ្រតែខ្ញុំអត់ចាំឈ្មោះក្រុមហ៊ុនទេហើយមួយទៀតក៏ធ្វើការឲ្យក្រុមហ៊ុនរដ្ឋឲ្យសហរដ្ឋអាមេរិកក្នុងចម្បាំងសង្គ្រាមវៀតណាមជាអ្នកបើកយន្តហោះដែរអនុអ្នកបើកយន្តហោះវិញក៏ទុំហើយជាមេបញ្ជាការផងហើយមិនគួរខ្ញុំប្រើពាក្យក្រុមហ៊ុនរដ្ឋតាមពិតរដ្ឋមើលជ្រៅទៅគឺជាក្រុមហ៊ុនយកមើលមកផ្លេតគេហៅថារដ្ឋប្រទេសនគរបើចេះមើលឲ្យជ្រៅគឺជាក្រុមហ៊ុនជារបស់មនុស្សម្នាក់ឬមនុស្សមួយក្រុមអឺសួស្តីមេញថិនអញ្ចឹងខ្ញុំហៅថាធ្វើការឲ្យក្រុមហ៊ុនរដ្ឋក្នុងសង្គ្រាមវៀតណាមអញ្ចឹង employee បើយើងបោះស្រួលថាមន្ត្រីរាជការរាជការរបស់រដ្ឋហើយគាត់ចេញមកពីសង្គ្រាមវៀតណាមធ្វើការឲ្យក្រុមហ៊ុនមួយទៀតក្រុមហ៊ុនសរុបគឺអាលក់ម៉ាស៊ីន printer ម៉ាស៊ីន photocopy ហ្នឹងសួស្តីអាលាក់សួស្តីកឹមសៀនអញ្ចឹងអាក្រុមហ៊ុន photocopy ក្រុមហ៊ុន printer ហ្នឹងល្បីពេញពិភពលោកយើងដឹងហើយម៉ាស៊ីន printer ម៉ាស៊ីន photocopy ហ្នឹងតាមខ្ញុំចាំគាត់ធ្វើការឲ្យក្រុមហ៊ុនហ្នឹងមួយទៀតពីសង្គ្រាមវៀតណាមអញ្ចឹងគាត់ធ្វើការដល់ទៅ3ក្រុមហ៊ុនអញ្ចឹងសរុបគាត់ធ្វើជា employee គេអ្នកធ្វើការឲ្យគេហើយពុកមានបង្រៀនគាត់ឆ្លងកាត់ដំណើរការពីការធ្វើជា employee បដូរខ្លួនទៅជាសហគ្រិនហើយសហគ្រិនខាងហិរញ្ញវត្ថុនិងសហគ្រិនខាងអចលនទ្រព្យអញ្ចឹងគាត់បដូរខ្លួនអញ្ចឹងអន្តរការបដូរខ្លួនគាត់ចេញពីអ្នកស៊ីឈ្នួលគេនិយាយឲ្យឈឺចាប់និយាយឲ្យថោកទាបបជាគេអឺប៉ុន្តែនិយាយឲ្យវាថ្លៃស្នូគូមកគាត់ស្ដាប់គឺបុគ្គលិកសាស្ត្រាចារ្យលោកបណ្ឌិតលោកដុកទ័រលោកអីអីហ្នឹងនិយាយឲ្យវាកុំឲ្យវាឈឺចាប់គឺតាមពិតសត្វធ្វើការគេទាំងអស់លោកប្រធាននេះប្រធាននោះក៏ដោយសត្វធ្វើការគេទាំងអស់ស៊ីឈ្នួលគេទាំងអស់អញ្ចឹងគាត់បដូរចេញពីឋានៈរូបរាងកាយគាត់ចេញជាដង្កូវឲ្យទៅជាខ្សាក់ក្រិនគឺមេបាជាអន្តរការវាមានសម្ដៅតែដូរការងារសម្ដៅដូរខ្លួនទៀតអាហ្នឹងគឺចង់និយាយថាចឹងហើយពុកមានអ្នកពង្រៀនគាត់ពង្រៀនឲ្យដូរនឹងដូររាងកាយដូរធម្មជាតិដូរ philosophy នៅក្នុងខ្លួនចង់និយាយចឹងហើយគាត់ថាវាអត់ជាដំណើរការស្រួលទេអត់ស្រួលអឺវាមានរឿងច្រើនត្រូវរៀនអឺដូចខ្ញុំធ្វើខ្ញុំគេអស់ពេញមួយជីវិតគឺគ្រូបង្រៀននឹងគឺកជាគេហើយស៊ីឈ្នួលគេដើរខ្លួនពេញមួយជីវិតហ្នឹង
ក្រៅនឹងធ្វើស៊ីឈ្នួលគេធ្វើការឲ្យរត់ទៀតអញ្ចឹងមកជារាជការគ្មានអីក្រៅតែស៊ីឈ្នួលគេអញ្ចឹងប៉ុន្តែខ្ញុំដូរធម្មជាតិដោយឆ្លងកាត់ការដូរប្រឹងរៀនតាមដោយខ្លួនឯងអស់10ឆ្នាំនេះអាក្នុងខ្លួននឹងវាដូរមកមានដូរតែការងារដូរតែរូបរាងឯងដូរតែយ៉ាប់ឯងគឺដូរអាធម្មជាតិនឹងទាំងមូលដោយដែលថាដូរពីដង្កូវអាហ្នឹងចង់និយាយអញ្ចឹងចឹងវាមានរឿងស្រួលទេប្រូបឺតថាមានរឿងស្រួលដល់យើងដូរក្នុងខ្លួនហើយបានយើងយល់បើខ្ញុំគ្រាន់តែស្ដាប់ខ្ញុំនិយាយអញ្ចឹងយើងអត់ស្ូវយល់ទេយើងអាចគ្រាន់តែស្ដាប់បានអាចកាត់យល់ប៉ុន្តែបើយើងដូរក្នុងធម្មជាតិក្នុងខ្លួនទាំងស្រុងបានយើងយល់ហើយវាអត់ស្រួលទេវារឿងមានស្រួលបានរៀនប៉ុនរៀនដល់ទៅភ្លឺទៅភ្លឺទៅវាបកាច់វិញខ្លួនធម្មជាតិក្នុងខ្លួននឹងវាដូរទៅមកអញ្ចឹងហើយរ៉ូបឺតថាវាពិបាកស្ដាប់ដោយសារតែអរគុណវុធិរៀងណាក់ចាន់ឌីអាតអស់ដឌីលតាមដែលខាងក្រុមការងារខ្ញុំប្រាប់មកថាមានគ្រប់អស់ហើយយើងនៅខ្វះតែhow to get rich មួយម៉ោងតាមបុគ្គលិកខ្ញុំប្រាប់មកគឺយើងខ្វះតែមួយគឺ how to get rich មួយម៉ោងដោយសារយើងមានបញ្ហារឿងកាមេរ៉ាអញ្ចឹងគេហៅនឹងគ្រប់អស់អញ្ចឹងអញ្ចឹងនៅសម្រាប់សប្តាហ៍ក្រោយសួរបងថ្លៃប្រមាណសិស្សចំណិតចាំជជែកគ្នាជាមួយខាងក្រុមការងារចាំយើងចាប់ចាំយើងជជែកគ្នាអូខេអញ្ចឹងរ៉ូបឺតថាខ្លួនគាត់ពិបាកដូរដោយសារតែគាត់មានពុក2នាក់ពុក1ពុក2នឹងទស្សនវិជ្ជាខុសគ្នាទាំងស្រុងពុក1ទស្សនវិជ្ជាអ្នកធ្វើការឲ្យគេហើយឲ្យគាត់គំនិតធ្វើការឲ្យគេអញ្ចឹងទស្សនវិជ្ជាគាត់អញ្ចឹងពង្រៀនកូនឲ្យធ្វើអញ្ចឹងហើយដល់ពេលរីឯពុក1គឺជាអ្នកមានឲ្យទស្សនវិជ្ជាបែបអ្នកមានអញ្ចឹងទស្សនវិជ្ជា2ចាក់បញ្ចូលក្នុងខ្លួនគាត់អញ្ចឹងធ្វើឲ្យគាត់ច្រឡំបល់ប្រទេញបតុងខ្លួនបដូរសារជាតិមួយបដូរសារជាតិគាត់ឲ្យទៅជាអ្នកធ្វើការឲ្យគេមួយទៀតបដូរសារជាតិគាត់ឲ្យទៅជាអ្នកមានអត់ទៅអ្នកមានទៅជាសាក្រិតហើយអាទស្សនវិជ្ជា2ហ្នឹងច្រកចូលទៅក្នុងខ្លួនគាត់ដូចគ្នាហើយអញ្ចឹងវាប្រទេញខ្លួនគាត់វាគាត់ថាវាអត់ស្រួលហើយខ្ញុំសម្រួលឲ្យចូលស្ដាប់អញ្ចឹងហើយរ៉ូបឺតគាត់សួរទៅពុកមីវិញខ្ញុំអូខេថ្មីយងឈុនអរគុណខ្ញុំចាំជាសិស្សអនឡាញចង់រៀនជាមួយខ្ញុំយូរឯតាមខ្ញុំចាំណារច័ន្ទអរគុណសិស្សច័ន្ទពីកូរ៉េតាមចាំច័ន្ទពីកូរ៉េហើយរ៉ូបឺតសួរថាតាទស្សនវិជ្ជាទាំងពីរហ្នឹងវាដូចគ្នាឬខុសគ្នាគាត់ថាផ្ទុយគ្នាទាំងស្រុងហ្មងខុសគ្នាទាំងស្រុងហ្មង
អាទេសនាវិជាធ្វើការរបស់គេអ្នកនិយោជកហើយនឹងទេសនាវិជាសាក្រឹមអឺតើខុសគ្នាយ៉ាងម៉េចអឺសំណួរខ្ញុំឆ្លើយខ្លីៗព្រោះតែអញ្ចឹងវាដាច់អានេះដាច់នេះអឺសំណួរសួរថាបើពលរដ្ឋម្នាក់អាចរស់ស៊ីហើយចំណូលគាត់ទៅមធ្យមទេប៉ុន្តែអឺបើគាត់ធ្វើការវិញចំណូលគាត់ខ្ពស់ជាងអាណាល្អជាងពីរហ្នឹងអាណាល្អជាងអាហ្នឹងអាស្រ័យលើទស្សនវិជ្ជារបស់មនុស្សម្នាក់ហ្នឹងអរទស្សនវិជ្ជាបើគិតតែលើរឿងលុយគឺធ្វើការឲ្យគេល្អជាងព្រោះចំណូលច្រើនជាងមិនធ្វើការឲ្យគេល្អជាងហើយរស់ស៊ីបានតែមធ្យមអញ្ចឹងធ្វើការទៅអាហ្នឹងបើគិតរឿងលុយបើគិតរឿងទស្សនវិជ្ជាមួយទៀតសន្តិសុខនិងសេរីភាពគឺរស់ស៊ីល្អជាងពីព្រោះថាធ្វើការឲ្យគេគឺសន្តិសុខគឺថាដល់ខែបើប្រាក់ខែអស់មួយខែនៅមួយខែមួយជីវិតប្រពន្ធទៅដល់អញ្ចឹងវាសន្តិសុខប៉ុន្តែវាអត់មានសេរីភាពវាអត់សេរីភាពគឺមានន័យថាដូចជាប់គុកទៀតគឺនៅក្នុងគុកការិយាល័យព្រឹកឡើងដើរចូលគុកយប់ឡើងចេញពីគុកមកដល់ផ្ទះហើយស្អែកឡើងដើរចូលគុកទៀតព្រលឹមឡើងចេញពីគុកចេញពីផ្ទះចូលគុកយប់ឡើងចេញពីគុកចូលផ្ទះហើយជីវិតចេញចូលពេញមួយជីវិតជាប់គុករហូតអញ្ចឹងបើខ្ញុំទុកថាប្រទេសទាំងមូលពុំមានរាប់លានតំណែងការងារប្រអប់ការងារដូចរាប់លានប្រអប់គុកអញ្ចឹងគុកការិយាល័យហើយមួយជីវិតយើងត្រាំជីវិតយើងនៅក្នុងគុកតាំងពីព្រឹករហូតដល់យប់យើងធ្វើបាបអាមួយនេះចង់មកសវៈនេះធ្វើបាបចង់មកដើម្បីលុយគឺយើងសុកចិត្តធ្វើបាបហើយយើងអត់មានសេរីភាពគុកអន្តជាតិគុកការិយាល័យបើអញ្ចឹងបើសិនជាយើងពេលខ្លះសុកសរឿនខ្ញុំបើកបង្រៀនអនឡាញពីលុយពីអចលនទ្រព្យពីសេដ្ឋកិច្ចអាដាមស្មីតឥឡូវអចលនទ្រព្យត្រាំមាន3ក្បាលគឺវាច្រើនជាអចលនទ្រព្យប៉ុន្តែនឹងមានអចលនទ្រព្យពិសេសមួយទៀតធ្វើបន្តហើយនឹងអាដាមស្មីតវិទ្យាសាស្ត្រសេដ្ឋកិច្ចនឹងចេញតិចទៀតនឹងខ្ញុំកំពុងធ្វើការងារនេះឲ្យស្រួលសិនសួរខ្ញុំថាតើយងឈុនសួរថាតស៊ូរៀនប្រមាណដើម្បីរះខួរក្បាលភ្លឺអញ្ចឹងខ្ញុំឆ្លើយដល់ផ្លៃថាត្រាំ17ឆ្នាំខ្ញុំអត់ចាំអត់ដឹងថាត្រាំចេញដល់តួប្រមាណនេះប៉ុន្តែខ្ញុំឃើញគាត់តាំងថតពីក្មេងខ្ញុំចាំមើលរូបថតគាត់ប្រហែលជាស្មានទៅអាយុ10ឆ្នាំតែឪគាត់យកទៅកន្លែងធ្វើការពង្រៀនឪគាត់ខួរពេញដោយសេដ្ឋីហើយអាចរណទ្របពង្រៀនផ្សំដល់ខ្ញុំឃើញគាត់ចេញដើរតួនៅញូវយ៉កគឺអាយុ27ឆ្នាំអាហ្នឹងអាយុ27ឆ្នាំអាហ្នឹងខ្ញុំដឹងច្បាស់
គាត់ចេញនៅញូវយ៉កចឹងបើខ្ញុំប៉ាន់ស្មានរូបថតអាយុ10ឆ្នាំដល់អាយុ27ហ្នឹងអា27ខ្ញុំមានទូលេខតែអាថតហ្នឹងខ្ញុំអត់មានទេចឹងខ្ញុំប៉ាន់ស្មានត្រាំរៀន17ឆ្នាំមករះភ្លឺពេញខួរហើយរ៉ូបឺត30ឆ្នាំអឺ30ឆ្នាំបានរះភ្លឺពេញខួរអានឹងរ៉ូបឺតហើយសួរថាតើខ្ញុំភ្លឺអាយុម៉ាក់អឺអឺប៉ាវពីរប៉ុន្មានឆ្នាំ10ឆ្នាំ10ឆ្នាំបានភ្លឺហើយសួរទៀតថាតើយើងប៉ាវពីរប៉ុន្មានខ្ញុំយល់ថាយើងប៉ាវពីរអត់យូរប៉ុន្មានទេអឺខ្ញុំយល់ថាមួយឆ្នាំប្រហែលជាភ្លឺហើយអឺមូលហេតុអីបានជាខ្ញុំតិចជាងរ៉ូបឺតតិចជាងត្រាំអានប្រើពីខ្លីជាងដោយសារខ្ញុំសភុគេស្អីឲ្យស្រាប់ហើយនឹងរ៉ូបឺតស្អីឲ្យស្រាប់ត្រាំស្អីឲ្យស្រាប់ក៏យើងមកអង្គុយអាននឹងអាគេអ្នកបកកើតទ្រឹស្ដីបកកើតរូប9នោះគេប្រើពីយូរអានឹងបានគេប្រើយូរដល់ខ្ញុំគេស្អីទុកឲ្យស្រាប់ហើយនឹងអញ្ចឹងខ្ញុំលឿនជឿយើងហ្មងយើងខ្ញុំគិតថាកាន់តែលឿនជាងខ្ញុំហេតុអីអឺហេតុអីអឺអូខេអឺខ្ញុំយល់ថាកុំអានសៀវភៅផ្សេងអានសភៅរ៉ូបឺតហើយត្រាំទៅអានសភៅផ្សេងខ្ជិះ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 ពេលវេលាអឺបើសភៅផ្សេងផ្សេងអឺខ្ញុំយល់ថាសភៅហ្នឹងវាច្បាស់ជាងគេចំជាងគេហើយមានបំណងពង្រៀនឲ្យយើងច្បាស់បើសភៅផ្សេងផ្សេងគ្រាន់តែច្រើនតែសេដើម្បីលក់សភៅខ្ញុំចង់យល់ថាអញ្ចឹងឥឡូវខ្ញុំឆ្លើយផ្លៃប៉ុណ្ណឹងអឺសភៅត្រាំម៉ាកាណូសភៅរ៉ូបឺតម៉ាកាណូអញ្ចឹងឥឡូវខ្ញុំសម្ដែងតទៀតអញ្ចឹងហើយដូចក៏យើងត្រូវប្រើពេលតិចកាន់តែតិចជាងដោយសារតែទី1រ៉ូបឺតហេត្រាំត្រូវការឆ្លងកាត់ការធ្វើការរៀនការបង្កើតទ្រឹស្ដីវែងឆ្ងាយដល់ពេលហើយគាត់យកមកសរសេរដាក់ជាសភៅទៅវាខ្លីអញ្ចឹងធ្វើឲ្យយើងខ្ញុំអានទៅក៏ប្រើពាក្យខ្លីដល់ជើងហិតតែខ្លីជាងខ្ញុំហេតុអីក៏យើងខ្លីជាងខ្ញុំខ្លីជាងខ្ញុំដោយសារតែយើងមានតែអានអង្គុយស្ដាប់ខ្ញុំពយល់អ្នកអង្គុយអានគិតខ្លួនឯងបានប្រើពាក្យអានទៅអានមកវាយូរហើយវាពិបាកអឺមកគិតធ្លុះធ្លាយដល់ពេលយើងមានគេច្រអោចច្រអោចច្រអោអានឹងវាលឿនសរុបសេចក្តីមកអញ្ចឹងអឺបាទយ៉ងអកាយារាអូខេអរគុណលើខ្ញុំបន្តទៀតអញ្ចឹងសួរថាដោយសារសំណួរមិញតាកតងសិរចំណូលធ្វើការហើយចំណូលក្រុមហ៊ុនអញ្ចឹងវាតាកតងនឹងអាសាច់រឿងនេះអញ្ចឹងខ្ញុំបញ្យល់អានឹងសម្រាយអានឹងតទៀតសំណួរមិញសួរខ្ញុំថាជួបបើរស់ស៊ីចំណូលវាមធ្យមទេវាប៉ុន្តែបើធ្វើការពាក្យខែច្រើនជាងអញ្ចឹងបើទស្សនវិជ្ជាយើងគិតទៅលើលុយតែមួយមុខគឺធ្វើការព្រោះពាក្យខែច្រើនជាង
ពោទីនេះយើងចង់បានលុយច្រើនអាហ្នឹងខ្លីអញ្ចឹងវាស្រួលស្ដាប់ដល់ពេលបើសិនជាយើងគិតទៅលើទស្សនវិជ្ជាមួយទៀតសេរីភាពនិងសន្តិសុខគឺធ្វើការអត់ល្អហើយហោស៊ីល្អជាងហេតុអីធ្វើការមានន័យថាចុះគុកយើងអាចសម្អាតសម័យចេញហ្នឹងមួយថ្ងៃថ្ងៃនៅក្នុងបន្ទប់ធ្វើការរហូតនៅក្នុងគុកការិយាល័យរហូតអាហ្នឹងស្មើចុះគុកហើយជីវិតមិនមានសេរីភាពប៉ិតហើយរហូតដល់ថ្ងៃងាប់ហើយខ្លះថែមម៉ោងចុះគុកទៀតថែមថ្ងៃសៅរ៍ថ្ងៃអាទិត្យចុះគុកខ្លះថែមពេលយប់ចុះគុកទៀតគាត់ជោគជ័យ2ជោគជ័យរឿងធ្វើ business ហើយនឹងជោគជ័យខាងអចលនទ្រព្យអញ្ចឹងជើងហូស៊ីមៃហូស៊ីសេរីភាពពេញមួយថ្ងៃថ្ងៃគេចង់ជិះទៅនេះទៅនោះទៅនេះពេញកម្ពុជាពេញពិភពលោកមានលុយកាន់តែច្រើនហោះហើរកាន់តែច្រើនអានឹងសេរីភាពខ្ញុំធៀបដូចជាប្រទេសទាំងមូលដូចបើមាន1លាន7លានតំណែង7លានការងារដូច7លានដោះមេជួរខ្ញុំហើយគ្រប់គ្នាអ្នកធ្វើការ7លានអ្នកហ្នឹងឧទាហរណ៍ចំនួនប៉ុណ្្នឹងដូចបាញ់ដោះមេជួររត់ដូចមេជួរអញ្ចឹងផ្ដាច់ដោះងាប់បាត់ហើយអញ្ចឹងសេរីភាពពិតអត់មាននៅបៀមបាញ់ដោះហ្នឹងដោះមេជួរដោះរត់អញ្ចឹងជីវិតដូចជាប់គុកយើងហើយជីវិតដូចត្រល់យើងចេញពីផ្ទះចូលកន្លែងធ្វើការចេញពីកន្លែងធ្វើការចូលផ្ទះអញ្ចឹងរហូតព្រលឹមឡើងចេញពីផ្ទះយកដល់មកទៅដល់កន្លែងធ្វើការយកមកដល់ផ្ទះវិញជីវិតមិនដូចត្រល់រត់ហើយណាសេរីភាពពិតជីវិតមានរបស់នេះមានតម្លៃចង្អត់អារបស់មួយនេះវត្ថុមួយនេះហើយយើងដើម្បីលុយប៉ុណ្ណឹងជាប់គុកពេញមួយជីវិតអញ្ចឹងសរុបសេចក្តីមកពាក្យថាសន្តិសុខហើយនឹងសេរីភាពគឺវាមានន័យចំហើយមួយទៀតទស្សនវិជ្ជា2ហ្នឹងផ្ទុយគ្នាពួកអ្នកសាក្រិនគេត្រូវការដើរហៅពេញពេញទៅការដើរហៅពេញកម្ពុជាទៅការដើរហៅពេញពិភពលោកនោះគឺជាសេរីភាពពិតអញ្ចឹងគេរស់ស៊ីហើយគេបានលុយទៅគេហោះហើរប៉ុន្តែខាងអ្នកធ្វើការវិញគឺអត់មានសេរីភាពហ្នឹងហើយកាលណាអ្នកកាន់តែសន្តិសុខការងារកាន់តែខ្លាំងគឺសេរីភាពកាន់តែបាត់បង់មានន័យថាយើងទៅណាអត់រួចទេពីព្រោះថាយើងត្រូវការសន្តិសុខការងារខ្លាចគេប្រឈមខ្លាចគេអីទៅខ្លាចគេអត់ឲ្យប្រាក់ខែដំឡើងខ្លាចអីចឹងយើងចង់បានឲ្យគេឲ្យយើងធ្វើការរហូតប្រាក់ខែកាន់តែច្រើនចឹងយើងស្វែងរកសន្តិសុខការងារកាន់តែមាំចឹងយើងធ្វើការកាន់តែរហូតដើម្បីឲ្យម្ចាស់ក្រុមហ៊ុនសប្បាយចិត្តចឹងយើងឃុំខ្លួនកាន់តែប្រើពេលចុះគុកកាត់ទៅទៅជាងសេរីភាពកាន់តែបាត់ទៅអត់ហ៊ានទៅណាខ្លះហ៊ានដើរលេងក៏អត់ហ៊ានចង់និយាយចឹងហើយគាត់ថាសុសួរមួយទៀតថាបើសិនជាចង់បានសេរីភាពដល់បាត់បង់សន្តិសុខអញ្ចឹងអាហ្នឹងយើងចេញមកធ្វើការចេញមកស៊ីយើងបរោះខ្លួនឧទាហរណ៍អ្នកធ្វើការគេខ្លះហោសេតម៉ោងខ្លួនដើម្បីបកើតក្រុមទូទូយើងជឿការបកើតពេលយប់
អ្នកខ្លះបកកើតម៉ោងយប់លក់ដូរពេញកម្ពុជាហ្នឹងអាហ្នឹង business តាមផ្ទះតាមដងខ្នល់តាមផ្សាររាត្រីតាមអីហ្នឹងហាងលក់ដូរអីហ្នឹងពេញកម្ពុជាហ្នឹងអាហ្នឹងយើងងាកមកហោតាំងសធិរងាកមកហោបើកធ្វើជាសហគ្រិនរស់ស៊ីហើយអញ្ចឹងយើងខ្លៅងាកចេញពីម៉ោងធ្វើការរត់ធ្វើការនេះធ្វើការនោះទៅព្រោះម៉ោងដើម្បីរំដោះខ្លួនចេញរំដោះខ្លួនចេញពីគុកការិយាល័យមកសេរីភាពវិញអាហ្នឹងចង់ខាជឹងហើយសំណួរសួរថាតើគប់គ្នាអាចខ្លាយទៅជាសហគ្រិនបានអត់ពុកមានចម្លើយឆ្លើយថាបានវាចាប់ផ្ដើមជាមួយការផ្លាស់ប្ដូរទេសនាវិជ្ជានោះគឺអាទេសនាវិជ្ជាសន្តិសុខការងារនោះអស់មួយខែនោះរហូតដល់អាចស្លាប់គឺអស់មួយខែប៉ុន្តែបញ្ហាវាមានអត់រួចហើយជាប់គុកខ្លួនឯងបញ្ហាគឺអាហ្នឹងហើយអាសរិយដល់ពេលអាងាកមកសហគ្រិននោះគឺវាពិបាកត្រង់ទីប៉ុន្តែក្រោយមកគឺជុំលុយហើយបានលុយហើយវាទៅអ្នកមានហើយវាមានសេរីភាពចំណុចល្អវិញកន្លែងហ្នឹងអញ្ចឹងអរគុណមួយសមុទ្រ Hello ផុតសុខាហើយអញ្ចឹងចូលឈុតខ្ញុំមិនទាន់អានេះដូចជាមិនសូវពិបាកយល់ទេមិនបាច់ខ្ញុំបញ្យល់ច្រើនក៏អាចយល់ដែរហើយអានេះការបដូរពីលង្កូវទៅមេម្បៅស្ដាប់ទៅគឺវាមានរឿងនិទានរបស់ពួកអឺរ៉ុបការបដូរពីដង្កូវទៅមេម្បៅហើយបើខ្ញុំបញ្យល់ទៅនឹងថាការនិយាយពាក្យប៉ិតចំចំអញ្ចឹងអាគាត់ស្ដាប់អាចប៉ះពាល់ផ្លូវចិត្តប៉ុន្តែបើយើងអ្នកសិក្សាគុំគិតអញ្ចឹងបើអញ្ចឹងនិយាយបញ្យល់លំបញ្យល់មិនក៏ធ្វើឲ្យយើងយល់ហើយហើយចំណងជើងវាដាក់អញ្ចឹងហ្មងការផ្លាស់ប្ដូរពីដង្កូវទៅមេម្បៅមេម្បៅហើរពេញដីហើរពេញរីឯដង្កូវនៅក្នុងស្រោមដូចក្នុងគុកការិយាល័យដែលខ្ញុំបញ្ជាក់ហើយអ្នកធ្វើការគេហ្នឹងគឺដូចធៀបដូចដង្កូវអញ្ចឹងនៅក្នុងស្រោមអញ្ចឹងហើយស្រោមជាប់ស្រោមដូចជាប់គុកអញ្ចឹងតើមេម្បៅមានជាប់ស្អីហើរពេញដីចាំថាអញ្ចឹងតែនៅសល់រឿងមថាទៀតមេម្បៅវាកាច់សបុកអូដង្កូវកាច់សបុកហើយរស់នៅក្នុងសំបុកដង្កូវប៉ុន្តែវាបដូររូបបដូរយូរយូរវាបដូរទៅបដូរទៅវាលែងទៅជាដង្កូវបដូរទៅជាមេម្បៅវិញហើយវាហើរពេញហើយធៀបចំពោះនេះធៀបសាក្រិនដូចគ្នាទៅអញ្ចឹងសាក្រិនគឺដើម្បីចង់ទៅជាសាក្រិនមែនឈប់ធ្វើការទៅរស់ស៊ីហ្មងអាចទៅអត់អញ្ចឹងគឺបដូរខ្លួនហ្មងបដូរសារជាតិដូចពីខ្លួនឯងមុនរងជាតិដល់ទៅប៉ុន្តែបដូរឲ្យទៅជាមេម្បៅអញ្ចឹងដូចធៀបគ្នាអញ្ចឹងសុខសម័យសុស្ដីអរគុណហើយនេះមានត្រឹមតែបដូរធម្មជាតិក្នុងខ្លួននេះបដូរបរិស្ថានជុំវិញក្នុងខ្លួនទៀតមានរឿងច្រើនណាស់ចាំអាហ្នឹងនិយាយនៅក្នុងចំណងជើងចម្ពោះកោមនេះចម្ពោះកោមមួយទៀតបើយើងគ្រាន់ណាឈប់ធ្វើការហោះទៅរកស៊ីអត់ទៅជាសាក្រិនរួចទេគឺពុតស្រួលស្ដាប់គឺមេដង្កូវគឺជាសត្វមួយបែបមុនមកហើយក្រោយមកវាដូរច
េញទៅជាមេម្បៅគឺជាសត្វមួយបែបទៀតសារជាតិរបស់ទាំងពីរនោះផ្សេងគ្នារីឯអ្នកធ្វើការឲ្យគេនយោជិបគឺមានសារធាតុមួយបែបរីឯសាក្រិនមានសារធាតុមួយបែបទៀតអញ្ចឹងត្រូវបដូរសារធាតុនឹងដូចបដូរដង្កូវមកមេម្បៅអញ្ចឹងសាច់រឿងចង់និយាយអញ្ចឹងមិនគាត់បដូរការងារហើយមុនធ្វើការឥឡូវបដូរមកអូស៊ីវិញហើយទៅជាសាក្រិនមានអញ្ចឹងសាច់រឿងចង់និយាយអញ្ចឹងអញ្ចឹងគឺជាការបដូរដ៏អស្ចារ្យហើយសាច់រឿងមួយទៀតអានឹងនៅចំណងជើងខាងក្រោមនេះខ្ញុំអត់ទាន់អានដល់ទេប៉ុន្តែខ្ញុំយកមកបញ្យលហ្មងទៅជួមែនទៅតែបដូរខ្លួនឯងបដូរគូបដូរសារជាតិបដូរទស្សនវិជ្ជាខ្មែរយើងថាដូរប្រឡឹងមែនទៅតែដូរប្រឡឹងបដូរបរិយាកាសជុំវិញខ្លួនទៀតតាំងពីមិត្តភក្តិជុកគ្រួសារមិនអញ្ចឹងវាមានរឿងវែងឆ្ងាយជួនកាលបានអញ្ចឹងមនុស្សជាច្រើនត្រូវក្រាបមើលអត់ព្រោះចេះពីព្រោះថាយើងថាដូរគ្រួសារមិនបែកបាក់នេះវាពិបាកដែរបើគ្រួសារយើងទៅជាមួយយើងអានឹងទៅទាំងអស់គ្នាប៉ុន្តែបើគ្រួសារយើងមិនទៅអានឹងយើងទាស់គ្នាហើយបានអញ្ចឹងពួកសេដ្ឋីច្រើនបែកបាក់គ្នាពួកនឹងខួរទៅដល់សហគ្រិនហើយច្រើនបែកបាក់គ្នាពីព្រោះគេនៅជាដង្កូវហើយយើងទៅជាមេម្បៅទៅហើយហើយត្រូវហើយហើយនិយាយទៅវែងឆ្ងាយគេមិនដូចយើងទាស់គ្នាបាក់នៅយើងនៅតាមគេក្រាបនៅហ្នឹងទៅក្រទៅអញ្ចឹងវារឿងវែងឆ្ងាយបានអញ្ចឹងមកវាច្រើនតែបែកបាក់គ្នាពួកសាក្រិនធំធំយើងខ្ញុំតែនឹងថាត្រាំរបូតអស់2ហើយរ៉ូបឺតរបូតអស់1ហើយម៉ាកណូទៀតតែ2អ្នកហ្នឹងយើងជាវីរៈបរិសក្នុងឌួងចិត្តយើងគាត់ធ្លាប់ជួបទុកសោកមករឿងហ្នឹងអាហ្នឹងវាលើកយកមកស្រួលយល់ជាក់ស្ដែងអញ្ចឹងខ្ញុំសង្ខេបសម្រាយប៉ុណ្ណឹងហើយរឿងហ្នឹងដូចជាមិនពិបាកបយលឧបបាកយល់អញ្ចឹងខ្ញុំអាចទៅមុខទៀតប៉ុនចាំទៅថ្ងៃក្រោយអរគុណសូមឆ្លើយថាការសិក្សាតាមឯកសារឬសៀវភៅចាស់ចាស់ដែលលើកយកមកបង្រៀននេះគឺកំពុងពេញនិយមនាពេលបច្ចុប្បន្ននឹងអរគុណខ្ញុំយល់ថាកំពុងពេញនិយមពីព្រោះអ្នករៀនក៏ច្រើនហើយចុះឈ្មោះរៀនច្រើនហើយអ្នកមើលក៏ច្រើនហើយអ្នក like comment ក៏ច្រើនដែរអញ្ចឹងខ្ញុំយល់ថាពេញនិយមខ្ញុំអរគុណច្រើនចំពោះការគ្រប់គ្រងការ commentការ live ខ្ញុំខំប្រឹងអស់លទ្ធភាពហើយខំប្រឹងនេះមិនប្រឹងតែមួយថ្ងៃនេះខ្ញុំប្រឹងអស់10ឆ្នាំហើយសុសដីដឹកគុណភិក្ខុភិក្ខុលីណាដឹកគុណខ្ញុំចាំឡើងកំពុងប្រឹងទៀតអញ្ចឹងជួយ share ខ្ញុំផងខ្ញុំខំជួយយើងគួរកុំដាច់ចិត្តជួយខ្ញុំបាទ share អ្នកទីទៅអ្នកមកផាច់មកបើយើងធ្វើការឲ្យគេល្អមួយយ៉ាងតោះថាយើងរៀនធ្វើឲ្យប្រឹងរៀនយកចំណេះពីគេអាហ្នឹងអរគុណអញ្ចឹងខ្ញុំអស់ពេលជាអឺ
សេនឈូទីកឹមស្រុតបើសិនជាយើងជួយបើខ្ញុំឃើញមើលខ្ញុំខ្លះដល់ 1k ជាង 2k 3k 4k បើជួយផ្ញើតែមួយផាច់ម្នាក់ក៏ទៅដល់3 4k ដែរប៉ុន្តែភាគច្រើនបំផុតគឺនៅចិត្តជាទៀតចិត្តជាទៀតក៏មិនមើលអត់ជួយ share ការលះបង់របស់ខ្ញុំអរគុណចិត្តត្រាការលះបង់របស់ខ្ញុំក៏ធំប៉ុន្តែយើងមើលបានប្រយោជន៍អត់ជួយ share គ្នាបើយើង share ទៅការខំប្រឹងរបស់ខ្ញុំទៅដល់គ្រប់ទិសទីទៅវាមានប្រយោជន៍ទាំងដល់ទាំងអស់គ្នាមានប្រយោជន៍ដល់ទាំងខ្ញុំដំណើរការរបស់ខ្ញុំទៅវាឆ្ងាយជួយយើងបានទាំងអស់ក្រៅពីបង្រៀនជួយបដូរបលឹងយើងហោះយើងបានសេដ្ឋកិច្ចមួយដ៏ល្អទាំងអស់គ្នាអញ្ចឹងខ្ញុំគាត់ថាសំណងពលជួយជាមួយផាច់មួយផាច់ទៅប៉ុណ្ណឹងអរគុណច្រើនសនសវណ្ណអញ្ចឹងអរគុណបាយបាយអញ្ចឹងបាយបាយ